Hello បងបងហ្នឹងហើយវីដេអូរបស់ខ្ញុំមុនហ្នឹងខ្ញុំមានជាលក្ខណៈសាច់អាំងថ្ងៃនេះមកជាលក្ខណៈស៊ុបវិញម្ដងហ្នឹងហើយថ្ងៃនេះកាត់វីដេអូទាំងយប់ហើយផុសវីដេអូទាំងយប់ហ្មងស៊ុបនេះដែរគឺស៊ុបស៊ូគីបងបងថ្ងៃខ្ញុំនឹកឃើញចង់ញ៉ាំខ្ញុំក៏ធ្វើញ៉ាំទៅដោយសារតែខ្ញុំពិបាកទៅញ៉ាំនៅកន្លែងគេដែលមានកូនតូចចឹងអត់ស្រួលទេបងបងដូចបានដឹងស្រាប់ចឹងចាប់ឆ្វេងចាប់ស្ដាំញ៉ាំអត់ត្រង់មាត់ទេចឹងហើយនឹកឃើញចង់ញ៉ាំក៏ធ្វើញ៉ាំខ្លួនឯងនៅផ្ទះទៅតិចតួចហើយស៊ុបស៊ូគីនេះដែរបើបងបងមានបន្លែកាន់តែច្រើនឬក៏សាច់កាន់តែច្រើនកាន់តែល្អហ្នឹងណាបើមានគ្រឿងសមុទ្រឬក៏ប្រហិតផ្សេងផ្សេងអីដាក់ទៅកាន់តែល្អហើយបន្លែបើបងបងចង់ញ៉ាំជាពោតបារាំងឬក៏ពោតអីចឹងទៅក៏តាមចំណូលចិត្តបងបងទៅតែខ្ញុំដោយសារតែថ្ងៃនេះខ្ញុំអត់បានទៅផ្សារចឹងហើយសាច់អត់មានអីទេមានតែសាច់គោហើយនឹងប្រហិតត្រីតែប៉ុណ្្នឹងទេបងបងចំណែកបន្លែវិញមានតែដូចបងបងបានឃើញចឹងតកួនជាមួយនឹងផ្សិតហើយនឹងស្នៀតពោតហើយជាមួយនឹងពុះសណ្ដែកតែប៉ុណ្្នឹងទេបងបងធ្វើញ៉ាំនៅផ្ទះតិចតួចជាលក្ខណៈគ្រួសារហ្នឹងហើយម្ហូបនេះដែរបើសិនជាបងបងញ៉ាំពេលមេឃភ្លៀងតិចតិចវិញណាអូជីវិតគឺមានន័យណាស់ហត់ទឹកស៊ុបក្តៅក្តៅក្តីសុខហ្មងបងបងហ្នឹងហើយហើយវីដេអូខ្ញុំនេះមានតែប៉ុណ្្នឹងទេបើមានកន្លែងណាដែលមិនល្អបងបងអាច comment នៅខាងក្រោមបានហ្នឹងហើយហើយនៅផ្ទះអីធ្វើញ៉ាំបានសម្រាប់ខ្លួនឯងតិចតួចចឹងទៅអរគុណច្រើនបងបងសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំអរគុណច្រើន bye bye ជួបគ្នានៅវីដេអូផ្សេងផ្សេងទៀតក្រោយៗទៀត bye bye បងបងជម្រាបលា។